សួស្តីអ្នកនរគ្នានេះគឺជា server កសំ C ដែលគេទៅដាក់ game mode ថ្មីចូលអឺ game mode ថ្មីរបស់គេគឺអាច PVP អាចវាយម៉េះហើយនឹង claim town បានច្រើនឆាំងអញ្ចឹងយើងអាចលេងជា team ឬក៏លេងជាអីអញ្ចឹងជុំគ្នាអាចហៅគ្នាមកកើត team កើតអីយ៉ាងណានេះគឺជារបៀប claim town នៅក្នុង game mode ថ្មីរបស់គេគឺយើងគ្រាន់តែ slash town វាប្រាប់យើងថាត្រូវធ្វើមិនខ្លះដូចជា town create ដាក់ឈ្មោះរបស់យើង town disband town invite town join town live town kick អីចឹងនឹង town claim town unclaim town set spawn town view ដើម្បីមើល land របស់យើងអញ្ចឹងហើយដើម្បីទទួលបាន town នៅក្នុង server ខ្សម C យើងគ្រាន់តែ slash town create ដាក់ឈ្មោះរបស់យើងហើយបន្ទាប់មក slash town claim នៅអ្នកនរគ្នានឹងទទួលបានដីមួយឆាំងនៅក្នុង server ខ្សម C ហើយបើយើងចង់ claim តាមទៀតយើងដើរទៅកន្លែងមួយទៀតមកហើយយើងដាក់ slash claim ដូចមុនមកហើយដើម្បីមើល land យើងគ្រាន់តែដាក់ slash view នឹងឃើញ land របស់យើងហ្នឹងហើយបើអ្នកគ្នាមានកន្លែងណាអត់យល់ឬក៏ឆ្ងល់អីអាច comment នៅខាងក្រោមនេះបានខ្ញុំនឹងធ្វើវីដេអូប្រាប់តទៀតហើយនេះគឺជាការភាពខ្លះៗរបស់ខ្ញុំនៅក្នុងកសំ C ថ្ងៃទី1ហើយគឺមានច្រើនទេយើងចាប់ villager ចាប់អីមកដោយសារតែខ្ញុំ OTP មកគឺចំកន្លែងពូរបស់គេយូរមកហើយចាប់ villager ចាប់អីទុក trade ពេលក្រោយទៀតព្រោះនេះជា server PVP អញ្ចឹងត្រូវការ trade យូរមកខាងខ្លាំងដើម្បីទៅកាប់មកគេហើយមួយទៀតដែលយើងមិនគួរភ្លេចធ្វើនៅពេលដែលយើង claim land រួចនេះគឺ slash set spawn ពេលដែលយើងងាប់ឬក៏យើង roll land រួចឃើញអញ្ចឹងយើងគ្រាន់តែ slash spawn មកវានឹងមកដល់កន្លែងដែលយើង set spawn មុននឹងអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាយបាយណាស់